ូនអស់នេះខ្ញុំឃើញលោកកាការ៉ាខ្ញុំភ័យទេមកកាប់ភីចាយសុខទេតោះជិះសួរតាមកជិះសួរមកតាតែមានសំណងអត់ទេខ្ញុំទៅទៅមិនយកចឹងបានប៉ុណ្ណឹងបាត់អស់ចិត្តមកដាក់មិញសុំញ៉ាំហ៎បងទេតែដាក់មិញសុំមកទៀតមិញណា CPI 1250 1383 ដល់ណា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 ដល់Thank you.
ដៅអត់ជាពូអត់ចឹងអំពូទៀតឡំយល់ទេឡំអត់តោះចាំដាក់អើយមិនជេរមិនដាក់អត់អូនទៀតលាក់ទៅហើយតានានឹងអូយមកមើលចុះអូមើលចុះដែរមែនអីម៉ាក់ថាអូនខ្ញុំបានខ្ញុំចង់ទៅសាធិខ្ញុំចង់ទៅខ្ញុំចង់ទៅចូលបាត់នឹងខ្ញុំចូលតែបានខ្ញុំអត់បានមើលតែមើលតែនេះខ្ញុំមិនឃើញមកបងអូនតែមកដល់នេះណាជិះមកដល់នេះ